Yeah. This is some history lesson for the kid. Check it out. ខ្មែរមួយជីវិតវាយអកុសលកម្មកម្ពុជានៅមានកម្មជួបសង្គ្រាមដែលឈ្លានពានពីបរទេសរាប់រយឆ្នាំមិនប៉ុន្មានអ្នកគាត់ចំណាំចម្បាំងនឹងនយោបាយធ្វើស្រែវិញនឹងទឹកធ្វើសឹកហើយនឹងបាយតាំងពីសម័យកាលនឹងលិចខំបំពេញលើទឹកដីផ្ទៃក្នុងនៅរាជវង្សនៅប្រេះឆាឥតប្រណីលងវែកត្រូវគេវាយបែកទឹកដីត្រូវគេចាប់ហែកជាកម្មពៀដែលយ៉ាងចម្លែកទៅវេទនាលឺតែស្រែកពិតជានៅសែនសង្វែកបីដូចជាស្រីបាត់បង់ប្តីឈឺចាប់ជាទីបំផុតគឺមានទៅភូមិត្រូវបាត់ដីសួរថាអ្វីឲ្យយើងសល់ចិត្តទុកជាកេរដំណែលបើជំរឿប្រវត្តិសាស្ត្រនេះជន់ដានដដែលដដែលទឹកដីគេស៊ីដាច់អស់55ខែឯពួកអាឆ្លើងប្រវត្តិសាស្ត្រអស់នេះមិនទាន់នឹងស៊ីឆ្អែតលួចយកនៅក្បាច់គុណនៅវប្បធម៌ប្រពៃណីរួមទាំងអក្សរសាស្ត្រអត្តសញ្ញាណនិងទឹកដី This is the sin of the enemy. Time to show the truth so the world can see. បាបកម្មបានប្រព្រឹត្តលៀងមិនជ្រះទេរុងរឿងសុខសាន្តគឺវាមិនថិតទេ This is sin of the enemy. Time to show the truth so the world can see. បាបកម្មបានប្រព្រឹត្តលៀងមិនជ្រះទេរុងរឿងសុខសាន្តគឺវាមិនថិតទេឯរឿងព្រេងនៃប្រាក់ដួងគឺជាប្រវត្តិសាស្ត្រដែលវាកលៃទុកគ្រាន់ពង្វក់ខួរក្បាលឲ្យយើងនេះខូចសរសៃ Fuck anybody big fan នៅពួកថៃស្ដាប់ឲ្យច្បាស់ចាំបាញ់និយាយពីដើមកំណើតជនជាតិតៃឆើប្រវត្តិសាស្ត្រហ្នឹងវាជាចាំស្ដាប់ជាវាខ្ចាត់ព្រាត់មកពីចិនជាទេសកលគ្រប់នគរឆក់ប្លន់រំលោភសម្លាប់បង្កនៅភាពវឹកវរសខោតីកើតឡើងនៅសតវត្សទី13ដោយសារតែក្បត់នឹងក្រុងអង្គរចង់វៀតទីយកទឹកដីអយុធ្យាឬមាកំហែងគឺជាស្ដេចគំរាមកំហែងគឺជាថ្មិលសាសនាបង្ហូរឈាមនៅគ្រប់កន្លែងកុំភ្លេចថាបរិវារវាតចំនួនគឺជាខ្មាំងរបស់យើងវាអាកកតបខ្មែរយកឈាមទៅលាងជើងរហូតមកដល់សម័យកាលនៃបនប្រឡ័យខ្មែរចេញពីពលពតដែលបែរមកជួបនឹងពួកថៃរឿងខ្មែរវាកាប់សម្លាប់ខ្មែរត្រូវតែហ៊ានជជែកតាមជំរំព្រំដែលនៅជួបភ្នំដងរែងវាថាខ្មែរមិនចេះនៅសាមគ្គីវាប៉ុនប៉ងលេបយករិះរកនៅគ្រប់វិធី Shit. This is the real story about the sins of my enemy. I gotta tell the truth so the world can hear me, so the world can witness the greatest invasion, the pain and the struggle. And we face elimination of a nation and the crime that they committed, the mass murder of the population. 700ឆ្នាំដែលវាឆ្លៀនពៀនអញដាក់ទំនាយពួកអាខ្មាំងអស់នេះអន្តរធានហាក់ដូចជាកម្មមកយើងចេះផ្ដើមពីសូន្យ The enemy can't leave us the fuck alone. Now it's time to ride like Vanda for the motherland. ខ្មែរទៅទៅសាមគ្គី together we stand. បើសិនយើងនៅតែបែកបាក់យើងនឹងរបូតត្រូវធ្វើជាខ្មែរមួយជីវិតនេះជារឿងរហូត of the enemy. Yeah. Time to show the truth so the world can see. Hey. បាបកម្មបានប្រព្រឹត្តលៀងមិនជ្រះទេរុងរឿងសុខសាន្តគឺវាមិនថិតទេ This is sin of the enemy. Time to show the truth so the world can see. បាបកម្មបានប្រព្រឹត្តលៀងមិនជ្រះទេរុងរឿងសុខសាន្តគឺវាមិនថិតទេ This is the sins of the enemy. Time to show the truth so the world can see. បាបកម្មបានប្រព្រឹត្តលៀងមិនជ្រះទេរុងរឿងសុខសាន្តគឺវាមិនថិតទេ Nah, can't fake the history, homie.